សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចជាបងប្អូនសិស្សនិស្សិតដែលតែងតែគាំទ្រតាក់ទងទៅនឹងប្រធានបទនៃ ESP Education របស់អ្នកគ្រូតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងពន្ធនៅក្នុងប្រទេសកម្ពុជាគឺពន្ធលើប្រាក់បៀវត្សដែលប្រធានបទនៅក្នុងភាគទី3ក្នុងមេរៀននេះគឺអ្នកគ្រូនឹងធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងប្រាក់បៀវត្សជាប់ពន្ធនិងប្រាក់បៀវត្សមិនជាប់ពន្ធដែលភាសាអង់គ្លេសគេហៅថា Taxable on salary and tax exemption ណាអូខេអញ្ចឹងជាដំបូងសំណូមពរសូមប្រិមិត្តក៏ដូចជាបងប្អូនសិស្សនិស្សិតជួយចុច Subscribe ឬជាបណ្ដឹង Channel ESP Education ដើម្បីទទួលបានវីដេអូល្អៗជាបន្តបន្ទាប់ក៏ដូចជាវីដេអូជំនាញគណនេយ្យកុំព្យូទ័រភាសាអង់គ្លេសនិងគណិតវិទ្យាដែលអ្នកគ្រូនឹងធ្វើការបង្ហាញបន្តហើយកុំភ្លេចជួយ Like វីដេអូនេះផងដែរអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលទៅកាន់ប្រធានបទយើងតែម្ដងដោយផ្ដោតទៅលើប្រាក់បៀវត្សត្រូវជាប់ពន្ធនិងមិនជាប់ពន្ធអញ្ចឹងតាក់ទងទៅនឹងនិយមន័យប្រាក់បៀវត្សនេះគ្រូបានបង្ហាញយើងនៅក្នុងវីដេអូភាគ1ហើយអញ្ចឹងបងប្អូនមានចម្ងល់អាចទៅមើលនៅវីដេអូភាគមុនហើយអញ្ចឹងនៅក្នុងចំណុចនេះអ្នកគ្រូបង្ហាញតែត្រឹមថាតើប្រាក់បៀវត្សជាប់ពន្ធនិងប្រាក់បៀវត្សមិនជាប់ពន្ធនោះមានអីគេខ្លះអញ្ចឹងការពិតនៅក្នុងចំណុចនេះអ្នកគ្រូបានបង្ហាញតែ2ទេណាអញ្ចឹងទី1គឺអ្នកគ្រូនឹងបង្ហាញប្រាក់បៀវត្សត្រូវជាប់ពន្ធអញ្ចឹងនៅក្នុងកន្លងនេះគឺអ្នកគ្រូបង្កើតជា2គឺតកតងប្រាក់បៀវត្សនិងអត្ថប្រយោជន៍បន្ថែមណាការពិតអត្ថប្រយោជន៍និងប្រាក់បៀវត្សនោះស្ថិតនៅក្នុងចង្កោមជាមួយតែគ្នាទេណាអត់អីទេប៉ុន្តែគាត់យើងបែងចែកចឹងដើម្បីឲ្យមើលទៅងាយស្រួលចំណាំណាអញ្ចឹងប្រាក់បៀវត្សត្រូវជាប់ពន្ធមានដូចជាប្រាក់បៀវត្សដែលគេហៅថាប្រាក់ខែទី2គឺប្រាក់បំណាច់ទី3គឺប្រាក់បន្ថែមម៉ោងទី4លាភកាទី5បុព្វលាភទី6ប្រាក់ប៉ះពៅនានាណានេះហើយគឺជាប្រាក់បៀវត្សជាប់ពន្ធណាបន្ទាប់មកទៀតនៅក្នុងប្រាក់បៀវត្សហ្នឹងផងដែរក៏មានអត្ថប្រយោជន៍ដែរហើយអត្ថប្រយោជន៍បន្ថែមហ្នឹងក៏មានអត្ថប្រយោជន៍ដែលត្រូវជាប់ពន្ធដែរមានដូចជាទី1គឺយានជំនិះគ្រប់ប្រភេទណាគឺការផ្ដល់យានជំនិះគ្រប់យានជំនិះពិសេសដល់បុគ្គលិកណាមួយចឹងទៅថ្លៃម្ហូបអាហារណាថ្លៃលំនៅឋានការស្នាក់នៅទឹកភ្លើងទូរស័ព្ទណាចំណាយទឹកភ្លើងទូរស័ព្ទអីឲ្យគាត់អ្នកបម្រើក្នុងផ្ទះណាប្រាក់ដែលក្រុមហ៊ុនឲ្យខ្ចីដែលមានអត្រាការប្រាក់ទាបជាងទីផ្សារកំណត់ដោយកសហវណាអានឹងសិតតែជាចំណុចដែលត្រូវគិតពន្ធណាក្រុមហ៊ុនលក់ទំនិញបញ្ចុះថ្លៃចំណាយកំសាន្តចំណាយផ្នែកសិក្សាអប់រំមិនមែនជាជំនាញដែលកំពុងបម្រើការងារសារលក្ខខណ្ឌពិសេសហ្នឹងឃើញចំណាយពិសេសសម្រាប់បុគ្គលិកជំនួយផ្នែកអប់រំសម្រាប់កូនណាកូនបុគ្គលិកក៏មានលក្ខណៈពិសេសដែរណាបុព្វលាភធានារ៉ាប់រងផ្ដល់ឲ្យតែម្នាក់ឯងក្នុងមួយក្រុមហ៊ុនមានអ្នកបុគ្គលិកមួយក្នុងចំណោមបុគ្គលិកដទៃទៀតគេបានទេតែគាត់បានហ្នឹងក៏ត្រូវជាប់ពន្ធដែរការឧបត្ថម្ភមិនសមហេតុផលអញ្ចឹងរដ្ឋត្រូវតែគិតពន្ធដែរហើយផ្ដល់ប្រាក់ឧបត្ថម្ភអត់សមហេតុផលដល់បុគ្គលិកប្រាក់បៀវត្សសោធននៃប្រាក់បៀវត្សជាប់ពន្ធក្នុងកម្រិតដែលបានបញ្ញត្តិក្នុងច្បាប់ការងារអញ្ចឹងប្រាក់សំទោសគឺប្រាក់បេឡាសោធនណាប្រាក់បេឡាសោធននៃប្រាក់បៀវត្សជាប់ពន្ធក្នុងកម្រិតដែលច្បាប់កំណត់ក៏ត្រូវគិតពន្ធដែរណាអូខេអញ្ចឹងបន្តមកទៀតចំណុចទី2អ្នកគ្រូនឹងធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងប្រាក់បៀវត្សត្រូវជាប់ពន្ធនិងមិនជាប់ពន្ធតែគឺផ្ដោតទៅលើប្រាក់បៀវត្សដែលគេលើកលែងពន្ធអញ្ចឹងទាំងប្រាក់បៀវត្សក្តីទាំងអត្ថប្រយោជន៍បន្ថែមក្តីសុទ្ធតែស្ថិតនៅក្នុងចង្កោមប្រាក់បៀវត្សទាំងអស់អញ្ចឹងអ្នកគ្រូបែងចែកជាតារាង2ដូចគ្នាអញ្ចឹងប្រាក់បៀវត្សដែលត្រូវបានលើកលែងពន្ធមានដូចជាប្រាក់បៀវត្សរបស់មន្ត្រីនិងបេសកកម្មទូតឬក៏កុងស៊ុលរបស់រដ្ឋាភិបាលបរទេសប្រាក់បៀវត្សមន្ត្រីនិងនយោជកបរទេសរបស់អង្គការអន្តរជាតិនិងទីភ្នាក់ងារសហប្រតិបត្តិការបច្ចេកទេសរបស់រដ្ឋាភិបាលបរទេសចំណាយចំពោះនយោជកវិញគឺមានប្រាក់សំណងណាចំពោះនយោជកណាគឺមានប្រាក់សំណងដោយពិតប្រាកដនៅចំណាយខាងវិជ្ជាជីវៈតាមបង្គាប់និងសម្រាប់ជាប្រយោជន៍នយោជកណាអញ្ចឹងសិតតែលើកលែងពន្ធហើយជាសំណងត្រឹមត្រូវស្របច្បាប់ណាប្រាក់បំណាច់នៃការងារបញ្ឈប់ការងារពីការងារស្របតាមច្បាប់ការងារក៏លើកលែងពន្ធដែរការផ្គត់ផ្គង់ដែលឥតគិតថ្លៃឬយកថ្លៃទាបជាងថ្លៃដើមនៅឯកសណ្ឋានឬបរិក្ខារសម្រាប់វិជ្ជាជីវៈពិសេសណាអានឹងគឺជាការបរិច្ចាគក្រមសីលធម៌អីហើយអញ្ចឹងរដ្ឋក៏លើកលែងពន្ធដែរសម្រាប់ប្រាក់បំណាច់ណាប្រាក់បំណាច់ម៉ៅការសម្រាប់ចំណាយបេសកកម្មនិងការធ្វើដំណើរណាដល់បុគ្គលិកអីសម្រួលដល់ការធ្វើដំណើររបស់គាត់អីគឺពន្ធរដ្ឋលើកលែងឲ្យហើយចំពោះអត្ថប្រយោជន៍បន្ថែមវិញអត្ថប្រយោជន៍ដែលលើកលែងពន្ធមានដូចជាសហគមន៍ធ្វើដំណើរនិងការផ្ដល់កន្លែងស្នាក់នៅក្នុងបរិវេណកន្លែងធ្វើការស្របតាមច្បាប់ការងារអញ្ចឹងកន្លែងស្នាក់នៅដែលផ្ដល់ទៅដល់បុគ្គលិកស្របតាមច្បាប់ការងារអញ្ចឹងលើកលែងពន្ធ
ប្រាក់ថ្លៃបាយដែលផ្ដល់ឲ្យនិយោជិតខ្មែរទាំងអស់គ្មានការបែងចែកទូនាទីអញ្ចឹងមានន័យថាមានគេហៅថាសមត្ថមានភាពស្មើគ្នានៅក្នុងសង្គមហ្នឹងក៏លើកលែងពន្ធដែរព្រោះទាំងអស់គ្នាបានទាំងអស់ណាប្រជាជនខ្មែរទាំងអស់មូលនិធិបេឡាសន្តិសុខសង្គមសុខុមាលភាពសង្គមតាមបញ្ញត្តិច្បាប់ក៏លើកលែងពន្ធដែរប្រាក់ធានារ៉ាប់រងសុខភាពឬបុគ្គលិកធានារ៉ាប់រងអាយុជីវិតឬសុខភាពដែលផ្ដល់ឲ្យកម្មករនិយោជិតស្មើគ្នាក៏លើកលែងពន្ធដែរប្រាក់ឧបត្ថម្ភទារុកដ្ឋានឬក៏ចំណាយទារុកដ្ឋានតាមច្បាប់ការងារអញ្ចឹងមានការឧបត្ថម្ភដល់ការមើលថែកូនស្របតាមច្បាប់ការងាររបស់ច្បាប់ប្រទេសកម្ពុជាយើងគឺលើកលែងពន្ធណាប្រាក់បំណាច់បញ្ចប់កិច្ចសន្យាឬប្រាក់បំណាច់បញ្ឈប់លែងឲ្យធ្វើការក្នុងកម្រិតដែលបានបញ្ញត្តិក្នុងច្បាប់ការងារអញ្ចឹងប្រាក់បំណាច់ដែលស្របតាមនិយាយចំឲ្យតែលក្ខខណ្ឌភិជាច្រើនមានចែងស្របតាមច្បាប់ការងារដែលបានចែងគឺច្រើនលើកលែងពន្ធឲ្យអូខេអញ្ចឹងតកតងទៅនឹងចំណុចមេរៀនដែលអ្នកគ្រូបានបង្ហាញនេះសូមបញ្ចប់ត្រឹមនោះហើយក៏សូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់តាំងពីដើមដល់ចប់ហើយកុំភ្លេចជួយចុច Subscribe ឬជាបណ្ដឹង Channel ESP Education ដើម្បីទទួលបានវីដេអូល្អៗតកតងទៅនឹងជំនាញគណនេយ្យកុំព្យូទ័រភាសាអង់គ្លេសនិងគណិតវិទ្យាហើយកុំភ្លេចជួយ Like វីដេអូនេះផងដែរហើយបើសិនមកមានចំណាប់អារម្មណ៍តកតងទៅនឹងវគ្គខ្លីអាចធ្វើការទំនាក់ទំនងជាមួយ ESP Education របស់អ្នកគ្រូដើម្បីរៀនតាមអនឡាញតាមលេខទូរស័ព្ទដែលតកតងបានគឺ012 28 93ណាឬក៏តាមរយៈ Facebook Page អរគុណចំពោះការគាំទ្រហើយកុំភ្លេចណាជួយចុច Subscribe ឬជាបណ្ដឹងហើយក៏សូមអរគុណជួបគ្នានៅធានបទក្រោយៗទៀតបាយបាយសូមសំណាងល្អ